ណាពាក់អំបោះសអំបោះក្រហមនេះអត់អាចជួយទេណាអត់អាចជួយការពារអីបានទេមើលអាត្មាសុំស៊ូតិចមើលញាតិញោមអ្នកពាក់ហ្នឹងហេតុអីបានពាក់ដូចគេថាម៉េចឆ្លើយឲ្យស្មោះត្រង់ឲ្យចេញពីចិត្តទៅកុំខ្លាចយើងពាក់គេថាម៉េចពេលអ្នកពាក់អំបោះសមខំដោយគេថាម៉េច ចូលបងគេទៅបងតចោគេ គេឲ្យធ្វើអីធ្វើនឹងហ្មងហ្នឹងហើយកន្លែងខ្លះគេចាប់គេពាក់ដល់យកថាកុំឲ្យឆុងកុំឲ្យឆុងតែតាមពិតទេញោមសេចក្តីល្អមិនចេះឆុងទេមានតែមនុស្សអាក្រក់ទេទើបអាចឆុងនឹងអំពើល្អបានញោមញោមហ่าមានតែមនុស្សអាក្រក់ទេដែលឆុងនឹងអំពើល្អហើយមនុស្សល្អក៏ឆុងជាមួយនឹងអំពើអាក្រក់ដែរតែបើយើងជាមនុស្សល្អរឿងអីត្រូវឆុងអាត្មាកាលនៅកុហកកាល10ឆ្នាំមុនជាងក៏មានដែរតែអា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 អឺប្រពៃណីនៃការចង់អំបោះក្រហមឲ្យទេចូលបនសពហ្នឹងទើបតែមានរយៈកាលប្រហែលឆ្នាំហ្នឹងទេអាត្មាសង្កេតឃើញកាលពីដើមឡើយ10ឆ្នាំមុននេះមិនសូវមានទេឥឡូវនេះគេចាប់ដើមចូលបនចងចូលបនចងចូលបនចងគេយល់ថាឆុងតែតាមពិតណាញោមភាពឆុងពិតប្រាកដមិនមែននៅលើរឿងថ្ងៃខែឆ្នាំនឹងមនុស្សទេឆុងពិតប្រាកដនៅលើចិត្តមិនមានបញ្ញានេះចិត្តយើងមិនមានបញ្ញាភាពល្ងងនេះឯងគឺជាភាពឆុងពិតប្រាកដរបស់យើងហើយយើងអត់បានឃើញថាអាភាពល្ងងគឺជារឿងឆុងទេភាពឆ្លាតជារឿងហុងស៊ុយទេអត់គិតទេគាត់តែរឿងឆុងឆុងឆុងឯមនុស្សយើងវាខ្លាចខ្លាចអារឿងឆុងហ្នឹងណាឮតែគេថាទៅបនសពទៅបនសពទៅមួយឆ្នាំអ្នកឯងជាមួយនឹងខ្មោចហ្នឹងទៅឆុងគ្នារស់ស៊ីមិនបានញាតិញោមហើយចុះបើអ្នកខ្លះទៀតហ្នឹងមិនដែលទៅឆុងជាមួយអាណាផងកើតមករស់ស៊ីវាមិនបានដូចគេសោះហេតុផលមិនស្ដាប់ឲ្យយើងគិតតាសេចក្តីល្អមិនចេះឆុងទេញាតិញោមតែអំពើអាក្រក់ទៅជារឿងឆុងយ៉ាងពិតប្រាកដសម្រាប់យើងគ្រប់គ្នាដូច្នេះគូរៀនពិចារណាដោយហេតុផលណាញោមណាហ្នឹងហើយកុំឲ្យចេះតែគិតប្រេះផ្ដាស់ឡើងប្រេះផ្ដាស់ចុះហ្នឹងស្លាប់ទៅវិញហ្នឹងញាតិញោមហើយតទេញាតិញោមស្លាប់ទៅវិញតទេហើយមិនត្រឹមតែប៉ុណ្ណោះតន់ពុទ្ធសាសនាទៀតណាហើយស្រាប់យើងតន់ពុទ្ធសាសនាពុទ្ធសាសនាបញ្យល់ពីហេតុផលប្រាប់ពីហេតុផលណែនាំពីហេតុផលយ៉ាងច្បាស់កឡែតស្រាប់តែយើងបិទភ្នែកធ្វើជាមនុស្សពិការធ្វើជាមនុស្សថ្លង់ហើយងងឹតងងុលទៅលើរឿងខុសតើជារឿងឆោតល្ងងប៉ុណ្ណាទៅញាតិញោមមែនទេញាតិញោមអ្នកអ្នកខំយកបាយទៅទៅវត្តដូចមិនឃើញឆ្លាតអីសោះនេះយកបាយទៅវត្តហូហែមិនបានយកបាយទៅវត្តហើយចូលវត្តហើយយើងមិនទទួលបានបញ្ញាអីសោះថាមកពីយើងចេះតែចូលទៅវត្តយកតែបាយប្រគេនតែលោកពេលដែលសាកស៊ូលោកមិនមែនសាកស៊ូពីកម្មផលទេសាកស៊ូតែពីរឿងសុំតែពីរឿងខុសខុសខុសសុំលៀបសុំជ័យឲ្យលោកណាលោកជួនកាលលោកមិនហ៊ាននិយាយខ្លាចញោមប្រគេនចង្ហាន់ថ្ងៃក្រោយឈប់ប្រគេនចង្ហាន់ទៀតនេះខ្លាចដាច់ដែរអញ្ចឹងទៅអបអបមួយញោមអបទៅអើបានខ្លះអីខ្លះទេអបអបមួយញោមទៅហើយញោមលោកណានិយាយត្រូវចិត្តអញអូលោកនឹងប្រកែលោកនឹងអស់ចាស់ប្រកេនលោកនឹងទៀតទៅលោកណាមាត់ឆៅដូចថាមកអត់បាយទៅតែញោមខ្លះក៏ថាខំនិយាយអញ្ចឹងអញ្ចឹងប្រយ័ត្នដាច់បាយបានអាត្មាក៏ពោលថាអូយអាត្មានិយាយតាំងពីអត់បាយរហូតដល់ឡូវសាប៊ូបាយចែកបាយឲ្យគេទៀតផងអាត្មាថាអញ្ចឹងណាឲ្យតែឈោទៅលើការពិតបញ្យលការពិតមិនខ្វះទេនៅពេលណាដែលយើងឈោទៅលើសេចក្តីពិតបញ្យលណែនាំហេតុផលតែពីការពិតណាជឿជាក់ប្រកាសជាមានអ្នកយល់ជាពុំខានឲ្យតែយើងមានហេតុផលតែនៅពេលណាដែលយើងមិនមានហេតុផលទេនិយាយអបអបលោមលោមទេមនុស្សនិយាយអបអបលោមលោមគេហ្នឹងមិនអាចជួយសង្គ្រោះមនុស្សបានទេណាញាតិញោមញោមក្នុងភាពជាអ្នកដឹកនាំអ្នកទេសនាមកនិយាយមែនទៅអ្នកផ្លាស់ប្ដូរនៅផ្នត់គំនិតមនុស្សអ្នកទេសនាហ្នឹងណាអ្នកផ្លាស់ប្ដូរនៅផ្នត់គំនិតមនុស្សបដិវត្តនៅផ្នត់គំនិតរបស់មនុស្សដែលខុសឲ្យទៅជាត្រូវអញ្ចឹងអ្នកទេសនាមិនមិនគប្បីទេសនាលោមចិត្តអ្នកស្ដាប់ទេមកនិយាយពីពេទ្យផងអត់មានអ្នកឯងថាអត់ទេពេទ្យអើយខ្ញុំមកវិញដល់ខ្នែងហើយកុំវះកាត់ខ្ញុំអីដាក់ថ្នាំបាត់ឈឺមកអត់ទេពេទ្យដល់ត្រូវវះវះបើមិនវះទេងាប់តែប៉ុណ្្នឹងអ្នកទេសនាដូចគ្នាចឹងដែរមិនមែនទេសនាលោមលោមឡំឡំលោមលោមឡំឡំញោមមានគិតទេនៅពេលណាដែលទេសនាលោមលោមឡំឡំហើយយើងអត់អាចកែប្រែអីសោះព្រោះអីលោកអត់អាចវិនិច្ឆ័យអ្វីខុសអ្វីត្រូវជួនកាលអាវិនិច្ឆ័យអ្វីខុសអ្វីត្រូវនឹងហើយណាអ្នកស្ដាប់នឹងចាប់កំហុសអូដំណើរជេរបតិចបដាសាអញ្ចឹងជួនកាលលោកអ្នកសប្បុរសខ្លះលោកខ្ជិលនិយាយលោកខ្ជិលនិយាយនៅតែស្ងៀមទៅបដិបត្តិធម៌បាសនាកម្មដ្ឋានហ្នឹងហើយអាត្មាហ្នឹងវាធ្វើមិនទាន់បានដោយសារអីដោយសារអាត្មាឃើញថាកន្លែងណាដូចមិនទាន់ត្រូវអាត្មាទៅព្យាយាមនិយាយទៅអីក្មេងជាងអញផងមកចង់ណែនាំគេទូនមានគេមិនអត់តាក់ទងរឿងក្មេងរឿងចាស់ទេ អ្នកណាក៏ដោយឲ្យតែបានស្ដាប់សិក្សាច្រើនយល់ពីហេតុផលក៏នៅតែអាចបញ្យល់ណែនាំអ្នកដទៃបានដកសក់ស្កូវចេញដកអាយុច្រើនចេញដកភាពចាស់ចេញប៉ុន្តែបង្អោនចិត្តដើម្បីស្ដាប់តែម្យ៉ាងកុំតាក់ទិនថាហឹមអញចាស់ជាងទៅស្ដាប់វាមិនកើតទេអញក្រជាងស្ដាប់វាមិនកើតទេវាអាក្រក់ជាងអញមកទូលមានអញកើតទេវាឋានៈទាបជាងអញនឹងទូលមានអញកើតទេដកអាភាព មានបានស្អាតខ្ពស់ឋានៈខ្ពស់នឹងចេញអស់ទៅបង្អោនតែម្យ៉ាងគឺការស្ដាប់ដោយពិចារណាហើយយកនៅបញ្ញាទទួលបានការចេះដឹងហើយញាតិញោមតោះនេះញាតិញោមកុំឲ្យគាត់ថាអូយអញកើតមុនណាអេកើតមុនក៏ដោយមិនប្រកាសថាកើតមុនសត្រូវទេអូកើតមុនដំគេខុសមកមកប្រទេសនោះក៏មានដែរកើតមុនមកបានថឹកដឹកនាំកូនចៅខុសជឿខុសអីខុសផ្សេងផ្សេងទៅណាញាតិញោមខ្លះពីរបីថ្ងៃមកឆានប្រាប់អាត្មាខ្ញុំកណាបន្ទាប់ពីស្ដាប់ព្រះអង្គចឹងទៅឥឡូវនេះអាចកែប្រែខ្លួនឯងបានហើយរស់នៅមានសេចក្តីសុខហើយមិនទាមទារសុខពីអ្នកដទៃនៅពេលណាដែលយើងតាមរកសេចក្តីសុខហត់ហត់តែនៅពេលណាដែលអ្នកមានបញ្ញាសេចក្តីសុខរត់មកឯងខ្ញុំចាំសង្កេតមើលចាស់នៅពេលណាដែលយើងដេញតាមរកសេចក្តីសុខហត់ណាបែបនបួងសួងសុំលៀបសុំជ័យសុំវិព្រះអតិទេពសុំវិពពុទ្ធអ្នកមានបុណ្យចេះមួយចុះពីរហត់ទេខ្ញុំហត់ទេថ្ងៃសិនឡើងត្រូវមានផ្លែឈើមួយកត្រកមួយកច្រែងមួយថាសមួយជើងទៀតដាក់ទៅសច្រឡោមជំនាញផ្ទះសូមឲ្យសុខសប្បាយស្ទុះពីជំនាញផ្ទះប្រុចទៅមកពភូមិម្ដងដាក់មកជើងពៀនដាក់មកថាសអីទៀតឲ្យធូបទៅដើម្បីឲ្យសុខសប្បាយត្រូវរកផ្កាដាក់អីដាក់ទៅហក់ផុតពីផុតពីពភូមិទៅទៅកន្លែងកងម៉ាម្ដងអត់ថាអត់មានកងម៉ាខ្សែចេញទេខ្មែរសតហ្នឹងមុខធាតម៉ែមុខថតម៉ែហ្នឹងដាក់សុំសុខសុំលៀបសុំជ័យអអាណាទៅដល់ដុតធូបនៅនៅតាមផើងផ្កាតាមប្រទាលតាមអីហូហាយសុំសុខសុំលៀបសុំជ័យមានទេញញោមមានទេធ្លាប់មានដាំដើមប្រទាលដបងយៈទូចទូចអាប្រទាលស្លឹកនេះស្លឹកនោះហ្នឹងគេថាលៀបជ័យហ្នឹងអូធូបដោតមួយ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 សូមឲ្យសុខដុមរមនេះតែជាបកាយស័ក្តិសិទ្ធសុខអីចឹងទៅហត់ទេញញោមហត់អត់ហត់ណាមកមើលដូចជាហត់ដល់ហើយសុំសុំរហូតសុំសុខពីប្រទាលអាត្មាថានៅតែប្រទាលកតុយកពើមិនតាន់បានសុកសុកតែសុំសុកពីប្រទាលសុំឲ្យលៀបសុំឲ្យរស់ស៊ីមានបានសុំឲ្យចេះសុំឲ្យចុះតែផ្ទុយទៅវិញរបស់នោះមិនអាចផ្ដល់នៅសេចក្តីសុខឬទុកឲ្យយើងបានទេសុខពិតប្រាកដផ្ដើមចេញពីជីវិតរស់នៅប្រកបដោយបញ្ញានេះឯងអត់មានបញ្ញាកុំថាឡើយដឹកនាំអ្នកដទៃតែដឹកនាំខ្លួនឯងមិនទាំងបានផងមនុស្សល្ងងមិនអាចដឹកនាំខ្លួនឯងបានទេញាតិញោមដឹកនាំបានទេរោគតែអាផ្លូវខុសនោះជួនកាលអ្នកខ្លះគេខំឃើញតែអាណិតព្រោះឮតែគាត់ចង់បានសុខចង់បានដល់ផ្លូវត្រូវខំតែប្រាប់ខំតែណែនាំជេរអាអ្នកសង្គ្រោះនឹងជេរឯងជេរទៅផ្កាប់ផ្ងាបរិយអស់លេងចឹងទៅចឹងឯងបានគេមិនចង់និយាយស្ដីណែនាំអីសោះហើយសត្រូវរបស់យើងគេសប្បាយចិត្តណាស់នៅពេលណាដែលឃើញយើងល្ងងតោះនេះញោមញោមអើយតោះនេះគេសប្បាយចិត្តណាស់នៅពេលដែលឃើញយើងល្ងងគេត្រេកអរណាស់គេពេញចិត្តណាស់ហើយគេសរសើរគេពោលថាយើងឆ្លាតទៀតផងតែនៅពេលណាដែលយើងចេះដឹងគេអត់សប្បាយចិត្តទេព្រោះវាមិនមានព្រោះគេមិនមានឱកាសដើម្បីនឹងអីគេញាតិញោមនឹងធ្វើស៊ីយើងចាំពាក្យអាត្មាកន្លែងហ្នឹងទៅស្ដាប់ទៅដូចបដៅអញ្ចឹងតែពេលអត់ទេណាមិនមែនបដៅទេណាគ្រាន់តែជាប្រាប់ហេតុផលឲ្យយើងបានដឹងស្ដាប់យកតែហេតុផលគិតទៅបានហើយញាតិញោមហ្នឹងហើយអញ្ចឹងអាត្មាគ្រាន់តែលើកឡើងមកប៉ុណ្្នឹងញាតិញោមមានអីត្រូវសាកសួរអីទេមានអីឆ្ងល់ត្រូវសាកសួរទេអាត្មាចេះអាត្មាឆ្លើយអត់ចេះមកអត់ឆ្លើយទេឆ្លើយដែរថាអត់ចេះហ្នឹងហើយអាសពេចសពិលក៏អត់ឆ្លើយដែរហ្នឹងមានអីឆ្ងល់ទេញាតិញោមមានអីឆ្ងល់ទេកុំខ្លាចទេមកចិត្តអាត្មាងើបស៊ូអត់ថាញោមនៅក្រោយងើបស៊ូពីហ្នឹងក៏បានដែរមានអីឆ្ងល់អត់ញាតិញោមមានអីឆ្ងល់ទេអូយសិតបាទ មានគ្រូអ្នកដែលមានគ្រូចាក់ទឹកនោះបងឆ្លងបង ឆ្ងល់ឆ្ងល់តែមិន អ្នកមានគ្រូចាក់ទឹកមិនដែរបានផុតគ្រូអត់ ហ្នឹងហើយក្នុងលោកនេះគ្មាននរណាមួយអាចគេចផុតពីផលរបស់កម្មបានទេគ្រោះហ្នឹងគឺជាផលរបស់អកុសលកម្មដែលយើងបានសាងផលនៃអំពើអាក្រក់គ្រោះហ្នឹងគឺវាអត់អាចមាននរណាមួយគេចផុតបានទេញាតិញោមបើវាមានកម្លាំងត្រូវឲ្យផលហើយគឺត្រូវតែទទួលមកអកុសលកម្មអំពើអាក្រក់ដែលយើងបានសាងក្នុងកាលមុនហ្នឹងណាបើយើងធ្លាប់សាងហើយនៅក្នុងកាលមុនវាមានកម្លាំងគ្រប់គ្រាន់ត្រូវឲ្យផលហើយគឺត្រូវតែទទួលចឹងទៅមកគ្មាននរណាអាចគេចផុតពីផលរបស់កម្មបានទេនៅពេលណាដែលគេឲ្យរបស់ណាមួយទៅកាន់អ្នកអ្នកអាចមានសិទ្ធិបដិសេធត្បិតអ្នកមិនចង់ទទួលយកប៉ុន្តែវិបាករបស់កម្ម ដែលអ្នកធ្លាប់សាងអំពើអាក្រក់ក្នុងកាលមុនហើយពេលដែលវាឲ្យផលហើយគឺมันអាចបដិសេធបានទេគឺត្រូវតែទៅទទួលឥតលក្ខខណ្ឌហើយគ្មានវិធីសាសនាគ្រាន់តែស្រោចទឹកហើយបាត់គ្រោះនឹងទេញាតិញោមអាត្មានិយាយអញ្ចឹងអាត្មាមានហេតុផលតាមពុទ្ធសាសនាអ្នកខ្លះគេថាបងឯងមើលមិនឃើញចេះតែថាទៅស្រោចទៅអាចបាត់គ្រោះមែនណាយើងអត់ដឹងថាតើគ្រោះនឹងវាជាអ្វីគ្រោះនឹងគឺជាផលដែលកើតចេញអំពីអកុសលកម្មឬក៏ជាផលរបស់បាបដែលយើងធ្លាប់សាងបាបក្នុងកាលមុនវាមានឱកាសឲ្យផលនេះឯងគឺជាជាគ្រោះតោះនេះញាតិញោមហើយយើងនេះអត់បានព្យាយាមដោះគ្រោះដោយខ្លួនឯងពោលគឺការប្រព្រឹត្តសុចរិតលះបង់នៅអំពើបាបសាងនៅអំពើបុណ្យមិនព្រមដោះគ្រោះដោយបែបហ្នឹងស្រាប់តែដោះគ្រោះទៅរកគ្រូទៅរកលោកប្រុសព្រំស្រោចស្រពលោកយកទៅស្រោចឲ្យទៅស្រោចឲ្យទៅដោយគាត់យល់ថាអាចង្រៃរបស់គាត់ហ្នឹងអាគ្រោះរបស់គាត់ហ្នឹងវាចាក់ទឹកទៅវាជុះតាមបល័យសូត្រអីជាដើមទៀតណាវាសូត្រទៅវាធ្លាក់ទៅណាទៅវត្តណាចង្រៃតោងទៅលោកពេញទៅវត្តហ្នឹងទៅណានៅខ្ជិលមិនធ្វើម៉េចឯងនិយាយចឹងមិនសូវមានអ្នកនិយាយទេណាញញោមនិយាយទៅខ្លាចទី1ប៉ះពាល់តែធ្វើម៉េចបើស៊ូអញ្ចឹងហើយមិនឆ្លើយចឹងទី2បានខ្លះខ្លះដែរបានខ្លះខ្លះដែរហើយដូចអាត្មាថាអាត្មាបើសិនជាអាត្មាចេះអារឿងអញ្ចឹងអត់ខ្វះទេញោមអ្នកមានលុយមករកឆាតសួរអាត្មាឡប់ឆាតសួរអាត្មាចេះមើលចេះអីណាប្រុសព្រំអីមិនមកហ្នឹងកុំអីមានឡានជិះយូរហើយមិនមែនជូរឡានគេរាល់ថ្ងៃអញ្ចឹងទេបើសិនជាអាត្មាចេះជិះជួយចេះជួយទៅគេឲ្យមើលដីលក់ដាច់អង្កាលអាត្មាថាលក់ងាយដាច់ទេសេដ្ឋកិច្ចពងធ្លាក់អញ្ចឹងនោះលក់ងាយដាច់ទេសេដ្ឋកិច្ចធ្លាក់មនុស្សត្រូវការលុយណាទៅចំណាយលុយមិនអញ្ចឹងទៅហើយអ្នកខ្លះថាអូព្រះអង្គធ្វើមកជួយខ្ញុំកណាបានសុខបានសប្បាយសុំខ្សែនេះខ្សែនោះបាទអាត្មាចេះអញ្ចឹងណាអាត្មាមានឡានជិះល្អបាត់ហើយមិនហត់ចាំបាច់ជួលឡាន Highlander គេជិះរាល់ថ្ងៃតត្រាក់តត្រាក់ទេសនាតាមខែអញ្ចឹងទេម្លោះនឹងស្រួលហៃសូបាត់ហើយប៉ុន្តែវាមិនមែនជាតម្រូវការយ៉ាងពិតប្រាកដរបស់យើងទេហ្នឹងហើយអញ្ចឹងបានថាញាតិញោមខ្លះគាត់ចូលចិត្តរឿងអញ្ចឹងហើយគេយល់ថាធ្វើអញ្ចឹងទៅដើម្បីផុតគ្រោះផុតចង្រៃតែតាមពិតចង្រៃពិតប្រាកដគឺចិត្តអាក្រក់នេះអាចិត្តអាក្រក់ជាមេចង្រៃបើចិត្តអាក្រក់ជាមេចង្រៃហើយប្រព្រឹត្តអំពើអាក្រក់ដោយកាយវិចារចិត្តណាមួយហើយវានឹងហុចផលមកឲ្យដោយឥតលក្ខខណ្ឌតែហុចផលឲ្យហើយឥតលក្ខខណ្ឌហើយយើងទៅតវ៉ាមិនដេចបានទេញោមព្រះអង្គសម្ដែងណដ្ឋិកម្មសមង្ពលំកម្លាំងអ្វីណាមួយឲ្យស្មើដោយកម្លាំងកម្មនោះគឺមិនមានទេហើយអត់មានវិធីសាសនាដែលអាចចូលទៅរំលោះនៅផលរបស់កម្មនោះមិនឲ្យទទួលគឺមិនមានឡើយតោះនេះញោមនេះរងថ្ងៃទៅវត្តមិនដែរគាត់លោករលោះឲ្យតិចមកអូយអោនទៅហ៎សុំសុកសុំលៀបសុំជ័យអាក្នុងផ្តិលហ្នឹងគេដាក់ទឹកនេះអាផ្តិលដាក់លុយប៉ុណ្នេះដាក់ទឹកមកមានអាម្សៅភេស័តនោះផងមានអាទឹកអប់នោះផងអាផ្កាយណានៃច្បល់ចូលគ្នាស្រាប់តែឃើញលោកសូត្រសូត្រសូត្រប្រោះចង់ទៅស្រាប់តែគាត់ឃើញអាទឹកធូរផ្កាយស័ក្តិសិទ្ធអ្នកខ្លះយកអាទឹកកលឹះតិចតិចដាក់ក្បាលឈិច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 ឲ្យស្នុកសុកសបាយទៅវិញក្តៅដដែលទៅនឹងប្តីទៅនឹងកូនអខ្លះទៀតយកអាទឹកទៅច្រកនឹងកណ្ដុងញាតិញោមឲ្យទឹកដោយម្សៅភេស័តម្សៅទឹកអប់ហ្នឹងវាមេរោគវាមានជាតិពុលគីមីយកទៅផឹកយកទៅលាបប្រោះព្រំទៅឲ្យកាលលមាស់ស្បែកនឹងលមាស់មកពីអីទេបន្ទោសមកពីនេះបន្ទោសមកពីនោះតាមពិតនេះអាប្រភពរកអត់ឃើញនឹងសោះហើយតាមពិតទៅធរញោមធរដែលលោកសូត្រឲ្យធរផ្សេងផ្សេងហ្នឹងបើសិនយើងមើលបានមើលដល់សេចក្តីប្រែអត់មានធរណាដែលនាំឲ្យយើងផុតគ្រោះចង្រៃដោយការសូត្រនឹងសោះគឺមានតែឲ្យយើងប្រព្រឹត្តល្អដោយសុចរិតធម៌តែប៉ុណ្ណោះសុអ្នកខតាំងសមង្គលំសុពភាតាំងសហុតិតាំងសុខណោសុមហតោចៈជាដើមណានៅពេលណាដែលសត្វទាំងឡាយប្រព្រឹត្តល្អដោយកាយដោយវិចារដោយចិត្តជាពេលល្អជាអ្នកខត្តរិកល្អជាថ្ងៃដែលមានសេរីសួស្តីឃើញទេសត្វតែយើងមិនយល់អញ្ចឹងអីអត់ទេអត់យល់អញ្ចឹងរាល់ថ្ងៃហ្នឹងសម្បូរតែរឿងការយល់ខុសជាប្រកដីយល់ថាធម៌ហ្នឹងសូត្រទៅប្រកែវាស័ក្តិសិទ្ធតែតាមពិតសិតតែជាមេរៀនមែនទេញាតិញោមមន់លោកសូត្រមន់ហ្នឹងសូមឲ្យផុតគ្រោះផុតចង្រៃតាមពិតហ្នឹងចង្រៃក្នុងចិត្តនេះមិនតាក់ទងនឹងរឿងលោកសូត្រស្ដាប់ឲ្យតោះនៅកន្លែងទៅហ្នឹងណា អូអញ្ចឹងជប់ប្រគេនចង្ហាន់លោករចឹងណាមានតែតាក់ទងរឿងអត់ប្រគេនចង្ហាន់លោកប្រគេនធម្មតាទៅណាប៉ុន្តែគាត់តែចង់បញ្ជាក់ថាអាភាពចង្រៃពិតប្រាកដគឺអាចិត្តអាក្រក់ភាពល្ងងនឹងឯងអកុសលនឹងឯងកិលេសនឹងឯងជាមេចង្រៃនោះប៉ុន្តែអាចង្រៃនៅក្នុងចិត្តហ្នឹងជានាមធម៌ហ្នឹងវាមិនអាចជំរុះបានដោយការស្រោចទឹកចាក់ទឹកប្រោះព្រំនឹងទេតែវានឹងជំរះបាននៅពេលណាដែលអ្នកមានការសេពគប់សប្បុរសស្ដាប់ធម៌សប្បុរសពិចារណាត្រឹមត្រូវបញ្ញាចម្រើនឡើងទៅអាចលះបង់នៅចិត្តអាក្រក់នឹងបានដោយអរិយមគ្គប្រកបដោយអង្គ8ប្រប្រការមានសមាទិដ្ឋិជាបតតឋានខាងដើមតោះនេះញាតិញោមសមាទិដ្ឋិហ្នឹងគឺការយល់ត្រូវយល់ត្រូវអង្គធម៌បានដល់ទូនៃបញ្ញានឹងឯងហើយរាល់ថ្ងៃយើងមិនដឹងថាអានឹងវាបែបណាបែបណាឯណាអូហូហែសម្បូរណាស់ហ្នឹងហើយយល់បានទេយើងញោមប៉ុណ្ណឹងនិយាយតែបានហ្នឹងដូចមិនតាន់ជ្រាបហ៎មានអីឆ្ងល់សាកសួរបន្ថែមទៀតទេមានមានរវល់អីទៀតទេបងមានរវល់អីទេញោមមានមានអីត្រូវសាកសួរទៀតទេ